អើយឆ្នាំនេះមានពុកម៉ែបងប្អូនណាខ្លះដែលនៅដេកតែស្អាតមិនបានតែស្រុកចេញមុខមកពុកម៉ែបងប្អូនអស់គ្នា បន្លាយច្រើន ខ្ញុំ3នាក់ម៉ែកូនដេកតែស្អាតដេកចោលដេកឡើងដេកចោលដេកឡើងបែកកណិតហើយទិញបន្លែទិញអីយកមកធ្វើស៊ុបមួយឆ្នាំងធំប៉ុន្តែមុនបានធ្វើស៊ុបហ្នឹងដោយសារនឹកឃើញចង់ហូបពគាសមិញចង់ហូបគេក៏ទៅទិញពគា2គីឡូមកយកមកហូបអត់អស់ដល់ពេលអត់អស់ចឹងទៅក៏បែកកណិតខ្លះសេទុក តាមមក ហើយខ្លះសេទុកទៅក៏បែកកណិតទៀតដែរបែកកណិតទៀតទៅទិញបន្លែទិញសាច់គោទិញអីយកមកធ្វើស៊ុបមួយឆ្នាំងធំទៅហឺតទៅហូបអត់អស់ទៀតមួយរយៈហ្នឹងអាការហូបចុកហ្នឹងដូចសូវមិនបានសូវមិនសូវបានមិនសូវបានច្រើនសោះ ว่าពីមុនធ្វើពគា2គីឡូទិញមកហ្នឹង3នាក់ម៉ែកូនហូបគ្នាសងអត់ទាំងឆ្អែតអត់ទាំងក្រនទេប៉ុន្តែឥឡូវនេះវាកាន់តែចាស់ទៅជាកូនកាន់តែខ្សោយទៅអញ្ចឹងហើយខលសើចង់ទៅហូប បន្លែ អត់ចំណេញ បីនាក់ម៉ែកូនស៊ីត ចំណេញអាសាមិនទៅបើឥឡូវតែម្ដងខ្លួនឯងហូបមិនសូវបានច្រើនមកអញ្ចឹងហើយក៏មិនសូវបានទៅដែរដោយសារកាលណា ពីរនាក់ ទៅ buffet យើងហូបបានច្រើនតែទៅ ពីរនាក់ធ្វើអី វារំខានហើយវាអាខ្វាក់ បាញ់អីគេហ្នឹងកូន កំពុងដើរបាញ់សត្វដើម្បីយកមកដាក់ជាមួយនឹងស៊ុបដើម្បីបុកឲ្យវា ជួយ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 មក ខ្លាំងប៉ុន្តែនឹងបានសិននឹងបានអី តបតិចដែរ ក្នុងគឺខ្លួនចេះអានេះគឺជាវិជាដែលយើងសល់តាំងពីម្សិលមិញយើងដាក់ខ្លះសេតកបន្ថែមបណ្ដាច់ច្រើនឡើងមួយចានតងទិញមក2គីឡូមិនហូបតែ2នាក់ទេហូបគ្នាច្រើនគ្នា3 4នាក់ដែរតែនៅនៅតែហូបទាំងណាពីមុនមកមិនចឹងទាំង2គីឡូ លេងជាប់ហ៎ ដែរមកសម្រាប់ខ្ញុំ ឆ្នាំងទូចមួយនោះដាក់អស់ដែរ ស្ងោយកទៅអីហូបគឺច្រើនគឺហូបឆៅហ្នឹង ចាំដាក់ ដូចគ្រួសារខ្ញុំជំនាញក៏គាត់អត់សូវចេះហូបឆៅដែរហើយទៅពេលបានញ៉ាំទៅទៅដល់ចេះហូបឆៅដែរហើយក៏ទៅសុបនេះយើងមានច្រើនមានសាច់គោទៀតមកហើយទៅគេ អូហៀហៀ ណាក៏ អត់ហៀផង ចាំញ៉ាំមួយពគាបកណាកូនណាអឺស្អាតកុំអែ គោឆៅអាក្បាលខូចចាំយកទៅដល់គោឆៅយកផឹកហើយក៏យើងរៀបចំដាក់បន្លែដាក់អីរួចចឹងហើយយើងលីងខ្ទឹមលីងអីចឹងឲ្យវាឈ្ងុយដាក់ចូលជាមួយនឹងស៊ុបយើង ទៅ អាពេលដាក់ពគាដាក់បន្លែញ៉ាំ ណា បានថត កូននឹងអង្គុយញ៉ាំមែននឹងអង្គុយចាំញ៉ាំមែនហើយបោះចោលតើកូន ពេលយើងភ្លេចទៅអត់ដែរជួយធ្វើគាត់ហើយអាច ស៊ីសល់ស៊ីសល់អើកូនណោះ បងអង្គុយចាំហូប យ៉ាក់ក្តៅកូនណាយ៉ាក់ក្តៅ អង្គុយចាំហូបហ្នឹងចង់បានតែអង្គុយសោះ ស៊ីមួយថ្ងៃមាន បន្លែ ផល មិនសូវហូបបានហើយយើងក៏អត់ហ្នឹងហើយឥឡូវយើងរៀបចំរួចរាល់ហើយដល់ពេលហ្នឹងហូប